តាក់ខ្លួនបរោះម្នាក់តាមដែលការបង្គាប់ស្លាដំងខេត្តកោះកុង OS River Cambodia Keep up with the poll of OS នៅព្រឹកខែទី16ខែវិច្ឆិកាឆ្នាំ2020វេលាម៉ោង10:25នាទីព្រឹកដោយអនុវត្តតាមអនុស្សាសន៍ណែនាំរបស់លោកឧក្ណ្ឌមស្នេយស្នងការនគរបាលខេត្តកោះកុងលោកវរៈស្នេយឯកហ៊ុននុនអធិការនគរបាលស្រុកស្រៃអំ ্বল បានដឹកនាំកម្លាំងចំណាញប្រឆាំងគ្រងៀនផ្នែកព្រំប្រទ័នប៉ូសរដ្ឋបាលស្រៃអំ ্বল និងកម្លាំងអន្តរាគមបានចុះអនុវត្តតាមលិការបង្គាប់ឲ្យចាប់ខ្លួនរបស់សាលានំបូងខេត្តកោះកុងលេខ3626តព19ចុះថ្ងៃទី ទី31ខែ12ឆ្នាំ2019ចេញដោយនួនធីរៈចៅក្រមស៊ើបសួរសាលាដំបងខេត្តកោះកុងបង្កប់ឲ្យចាប់ខ្លួនជនសង្ស័យឈ្មោះថនបិចត្រាភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរទិលំនៅបច្ចុប្បន្នភូមិស្រែអំបលឃុំស្រែអំបលស្រុកស្រែអំបលខេត្តកោះកុងពីបទជួញដូរនិងចាយចាយនូវសារធាតុញៀនដោយខុសច្បាប់នៅចំណុចរងវងមូស្រែអំបលភូមិស្រែអំបលឃុំស្រែអំបលស្រុកស្រែអំបលជនសង្ស័យចាប់ខ្លួនបាននៅចំណុចក្នុងផ្ទះឋិតក្នុង ភូមិស្រែអំបលឃុំស្រែអំបលសុកស្រែអំបលខេត្តកោះកុងក្រោយពេលចៃឆេកម្លាំងយើងបានរកឃើញមកសាវស្ក្រាមពណ៌សឆ្លាសង្ស័យជាសារធាតុញៀនចំនួន1កញ្ចប់តូចជីងជីងថ្លឹងឆ្នាំពណ៌ខ្មៅចំនួន1គ្រឿងអាវុធអាការ47ចាស់1ដើមគ្រាប់មាន16គ្រាប់ក្នុងនោះគ្រាប់ M3 ចំនួន2គ្រាប់និងអាវុធកាយឆ្នៃចំនួន2ដើមថែមទៀតចម្ពោះអាវុធ3ដើមខាងលើ កំពឡាំងជំនាញប្រជាង្រ្គងញៀនបានប្រគល់ឲ្យទៅផ្នែកព្រំពតនដើម្បីកសាងសំណុំរឿងបន្ទាយមជនសងសាយត្រូវបានខុតខ្លួននៅអធិការនគរបាលស្រុកស្រែអំបលដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការខេត្តកោះកុងដើម្បីຈັດការបន្តខ្ញុំបាទការរដ្ឋាភិបាលពីរទូរស័ព្ទអនឡាញ THNM